បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមាន Corolla ស៊េរីឆ្នាំ94បាទពណ៌សបាទដែលមានផ្លាកលេខពោះបាទផ្លាកលេខ 2G បាទ5232បាទ33ពុកម៉ែបងប្អូនបាទជាប្រភេទឡានថ្មីឡានស្អាតបាទជាឡានដែលមិនមានបុកប៉ះឬក៏កាត់តស្ងោដោពណ៌អីទេបាទជាប្រភេទឡានថ្មីស្អាតតែម្ដងបាទឡាននេះសូមជម្រាបជូនពុកម៉ែថាឯកសារគ្រប់បាទជាមួយនឹងឡានដែលมันមានបុកมันមានប៉ះបាទมันមានពុកมันមានច្រេះទេបាទជាមួយនឹងសបកយ៉ាន់នៅថ្មីបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសបកយ៉ាន់ថ្មីបាទជាមួយនឹងសាច់ដែកទឹកថ្នាំនេះគឺនៅស្អាតមួយជុំតែម្ដងបាទទៀតនឹងកាត់បន្តថ្មីថ្មីក្តៅក្តៅទៀតហើយបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អៗតម្លៃក្រមទីផ្សារបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទជាប្រភេទឡាន Corolla ស៊េរីឆ្នាំ94បាទពណ៌សបាទពណ៌ពេញនិយមតែម្ដងបាទជាមួយនឹងឡានរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងមួយគ្រឿងនេះគឺធានាថាឡានថ្មីហើយស្អាតតែម្ដងបាទពុកម៉ែបងប្អូនដែលមានបំណងចង់ទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អៗតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនអាចមកមើលនិងធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡានផ្ទាល់ក៏បានឬក៏ពុកម៉ែបងប្អូនអាចខលសាកសួរដែលមានជាមួយនឹងព័ត៌មានពាក់ព័ន្ធជាមួយនឹងឡានផ្ទាល់តែម្ដងបាទជាមួយនឹងឡាននេះដោយពុកម៉ែបងប្អូនបានឃើញហើយបាទធ្វើការរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹង stop ខាងក្រោយនេះគឺផ្នែក stop សិនតែម្ដងបាទផ្នែកខាង stop ខាងក្រោយនេះគឺ stop សិនបាទជាមួយនឹងផ្លាកលេខខ្ពស់ 2G5223 បាទពុកម៉ែបងប្អូនបាទជាប្រភេទឡានពណ៌សពណ៌ពេញនិយមតែម្ដងបាទពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អៗបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទជាមួយនឹងប្រភេទឡាន Corolla នេះគឺធន់នឹងការប្រើប្រាស់តែម្ដងហើយពិសេសគឺស៊ីសាំងតិចណាពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹង Corolla នេះគឺស៊ីសាំងតិចតែម្ដងបាទហើយជាឡានដែលធន់នឹងការប្រើប្រាស់ហើយការប្រើប្រាស់ដោយប្រភេទប្រអប់លេខអូតូផងដែរបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទជាមួយនឹងប្លុកម៉ាស៊ីនបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងឡានដែរអត់មានបុកប៉ះជាមួយនឹងធ្នឹមនេះគឺនៅស៊ីនបាទជាមួយនឹងសាច់ដែកបាទគឺនៅថ្មីតែម្ដងបាទជាមួយនឹងសាច់ដែកឡាននៅអែមតែម្ដងបាទពុកម៉ែបងប្អូនបាទនៅថ្មីណាស់បាទពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អៗតម្លៃក្រមទីផ្សារបាទជាមួយនឹងឡានដែលធន់នឹងការប្រើប្រាស់បាទស៊េរីឆ្នាំខ្ពស់បាទហើយជាមួយនឹងឡានដែលធន់នឹងការប្រើប្រាស់បាទជាមួយនឹងក្លុកលៀតម៉ាស៊ីនបាទពុកម៉ែបងប្អូនបានឃើញហើយគឺអត់មានសើមអត់មានហើយទេបាទក្លុកលៀតនេះគឺនៅថ្មីអែមតែម្ដងបាទគឺនៅថ្មីអែមស្អាតតែម្ដងណាពុកម៉ែបងប្អូនបាទធានាថាមិនទាស់ចិត្តទេបាទជាមួយនឹងឡានមួយគ្រឿងនេះហើយប្រដូចពុកម៉ែបងប្អូនបានឃើញហើយជាប្រភេទឡានពណ៌សផងបាទស៊ីសាំងតិចបាទងាយស្រួលក្នុងការប្រើប្រាស់ធន់នឹងការប្រើប្រាស់ជាមួយនឹងឡានមួយគ្រឿងនេះបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទចែកជូនពុកម៉ែបងប្អូនហើយបានឃើញបងប្អូនតែម្ដងបាទជាមួយនឹងផ្នែកខាងក្រោយបាទពុកម៉ែបងប្អូនមកមើលការរៀបចំតុបតែងបាទផ្នែកខាងក្នុងនេះគឺនៅស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទជាមួយនឹងពុកកៅអីបាទជាមួយនឹងគ្រឿងជាប់តូចតូចគឺនៅស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងការប្រើប្រាស់ដោយប្រភេទមីញ៉េ DVD បាទជាមួយនឹងក្លុកក្លៀតបាទកុងទ័រក្លោកកុងទ័រសាំងអីគឺនៅដំណើរការល្អបាទជាមួយនឹងជាងទ្វារបាទពុកម៉ែបងប្អូននៅថ្មីស្អាតតែម្ដងបាទជាមួយនឹងស្រោមចង្កូតបាទជាមួយនឹងស្រោមពុកបាទជាមួយនឹងដៃប្រអប់លេខបាទជាមួយនឹងដៃប្រាំងស្នូកនេះគឺនៅស្អាតបាទអត់មានបាក់បែកខូចខាតទេបាទគឺនៅស្អាតតែម្ដងបាទអត់មានបាក់បែកខូចខាតទេបាទជាមួយនឹងក្លុកក្លៀតទាំងអស់ហើយគឺនៅស្អាតតែម្ដងបាទជាមួយនឹងប្រអប់ដាក់ឯវ៉ាន់នេះគឺអូខេបាទក្លុកក្លៀតសាច់ដែកឯងគឺនៅស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូនជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាណាពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងស្រោមពូកបាទជាមួយនឹងផ្នែកអញ្ចាំងខាងក្រោយគឺនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទនិយាយទៅឡានមួយគ្រឿងនេះគឺពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំទេបាទធានាឡានថ្មីធានាឡានស្អាតបាទអត់មានបុកប៉ះកាត់តឬក៏ដោពណ៌អីទេបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកខាងក្រោយបាទពុកម៉ែបងប្អូនបាទជាមួយធ្វើការបង្ហាញជាមួយនឹងផ្នែកក្លុកខាងក្រោយបាទសាច់ដែកគឺនៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយ
បាទខាងនេះក៏ដូចគ្នាបាទសាច់ដែកគឺនៅស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកផ្នែកខាងក្រោយនេះបាទគឺនៅថ្មីស្អាតតែម្ដងបាទអត់មានពុកអត់មានច្រេះអត់មានបាក់បែកឬក៏ខូចខាតអីទេបាទពុកម៉ែបងប្អូនសាច់ដែកគឺនៅអែមតែម្ដងណាពុកម៉ែបងប្អូនហើយក៏បានភ្ជាប់មកជាមួយនឹងកាមេរ៉ាក្រោយមួយគ្រាប់ផងដែរបាទកាមេរ៉ាក្រោយនេះគឺពេលយើងអាចារ្យបាទជួយបង្ហាញផ្លូវផ្នែកខាងក្រោយផងដែរបាទអីដូចពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងឡានដែលរៀបចំហើយជាស្រេចបាទជាប្រភេទឡានថ្មីបាទឡានស្អាតបាទពុកម៉ែបងប្អូនមិនពិបាកក្នុងការរៀបចំទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាប្រភេទឡាន Corolla ស៊េរីឆ្នាំ94ឡានថ្មីតែម្ដងបាទពុកម៉ែបងប្អូនបាទជាប្រភេទឡានថ្មីតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនកុំបងអង្គយូរបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចខលសាកសួរភ្លាមបន្ទាន់ជាមួយនឹងតម្លៃជាមួយនឹងគុណភាពបាទពុកម៉ែបងប្អូនអាចខលសាកសួរបានបាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទមកមុនបានមុនជាមួយនឹងឡាននេះគឺការរៀបចំហើយជាស្រេចបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងកូឡាមួយគ្រឿងនេះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រងឆានែល YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ